បោសូមអនុមោទនាចំញុំសម្រួមអិរិយាបថមន្តីចមាស់ដើម្បីជាចំណីធម្មទានថ្ងៃសិលសម្រាប់យើងរក្សាឧបោសថសិលនិងអនិច្ចសិលបើណាថ្ងៃនេះនឹងលើកយកពាក្យចាស់ចាស់មួយគាត់តែងតែនិយាយថាកាប់ព្រៃ3រក្សាព្រៃ10ផឹកថ្នាំ5កញ្ចប់តមតំណ2ញាតិញោមដែលលឺហ៎ញោមអើយាយយាយដែលលឺហ៎ញោមដែលលឺទេញោមណាអញ្ចឹងកាប់ព្រៃ3ដល់កាប់ព្រៃ3រក្សាព្រៃ10ផឹកថ្នាំ5កញ្ចប់តមតំណ2យើងរាល់ថ្ងៃហ្នឹងមានព្រៃហ៎ញោមអើញាតិញោមណាញោមផ្លាស់ថាអត់ទេខ្ញុំកណាគ្មានព្រៃទេដឹងឯងដឹងយើងម្នាក់ម្នាក់ហ្នឹងសិតតែមានព្រៃទេញោមណាព្រៃក្រៅហ្នឹងវាជារឿងរុក្ខធម្មជាតិប៉ុន្តែព្រៃនៅខាងក្នុងខ្លួនរបស់យើងហ្នឹងមានព្រៃ3ដែលយើងត្រូវកាប់ចេញអញ្ចឹងព្រៃ3ដែលយើងត្រូវកាប់ចេញហ្នឹងបានដល់ព្រៃអីញាតិញោមគឺលោភៈទោសៈអីមួយទៀតញោមជួយប៉ះហើយញោមតាតាគាត់ចេះហើយញោមឡងញោមវៀនញោមលឹមញោមយន់អីនេះសិតតែគាត់ចេះហើយតែដល់ញោមយាយយាយគាត់មិនតាន់នេះមីងមីងក្មួយក្មួយចៅចៅលោភៈទោសៈមោហៈអានឹងព្រៃហ៎ញោមព្រៃហ៎ញោមហើយងាយស្រួលកាប់ហ្នឹងណាលោភៈទោសៈមោហៈអញ្ចឹងចាស់ចាស់ហ្នឹងលោកឲ្យយើងកាប់ព្រៃ3ហ្នឹងហើយកាប់បានទេញោមរាល់ថ្ងៃហ្នឹងកាប់មិនបានទេញោមមែនទេកាប់បានតែមេឃកាប់បានតែស្លឹកកាប់បានតែធាងអីចឹងទៅតែបើថាឲ្យកាប់ឲ្យគាស់ដល់គល់មិនងាយទេមិនងាយទេញោមណាយើងនៅជាបឋមជនអញ្ចឹងអាប្រៃទី1ហ្នឹងលោភៈមិនមែនមានន័យថាកាប់មិនបានយើងរឹតតែបកើទេញោមណាហេដឹងថាអញជាបឋមជនអញកាប់មិនបានទេប្រឹងឲ្យពឺតដែលអាហ្នឹងទៅឲ្យញាតិញោមទៅមែនតែណាហ្នឹងអញ្ចឹងយើងត្រូវដឹងលោភៈហ្នឹងវាមានលក្ខណៈអីញោមលក្ខណៈលោភលក្ខណៈស្អិតញោមណាមានន័យថាឲ្យតែឃើញអីស្អិតនឹងណាអាមេតរបស់អញក៏ស្អិតអញ្ចឹងណាញោមស្អិតជាមួយនឹងអ្វីទាំងអស់នៅក្នុងលោកនឹងអានឹងជាតួលក្ខណៈលោភៈវាស្អិតជាប់ហ៎ញោមណាស្អិតជាប់អញ្ចឹងលោកឲ្យយើងកាប់ព្រៃនឹងចោលលោភៈណាទោសៈមានណាញោមមានគ្រប់គ្នាទាំងអស់កាប់នឹងក៏ត្រូវតែព្យាយាមកាប់ដែរណាញោមណានឹងហើយកាប់ណាកាប់អស់ណាញោមអស់ហើយហ៎ណាទោសៈនឹងមានន័យថាបន្ទុះហ៎ញោមមែនថាគ្មានណាម្នាក់អាចដឹងបានឡើយថាពេលដែលខឹងកើតឡើងហើយត្រូវធ្វើយ៉ាងម៉េចទប់ទេប៉ុន្តែព្រះពុទ្ធព្រះអង្គបរៀនយើង
ទើបតែយើងមានសតិដឹងថាអូអានេះទោសៈវាខឹងឡើងហើយបើទោះបីជាវាខឹងឡើងជ្រុលហើយយើងគិតមកវិញដឹងថាអ្វីដែលអញខឹងទៅហើយនោះវាជាទង្វើខុសអំពើខុសអានឹងយើងរៀនយកមកបដិបត្តិបទពិសោធន៍នៅក្នុងជីវិតរបស់យើងតទៅល្អណាស់ញោមណាញាតិញោមប្តីប្រពន្ធសួរថាដែរខឹងគ្នាដែរញោមដែរខឹងគ្នាដែរខឹងប៉ុន្តែមិនបានចេះត្រូវគ្នាវិញថាមកពីគិតវិញមែនណាញាតិញោមអឺញាតិញោមមែនអត់ហ្នឹងហើយអញ្ចឹងរៀនគិតអញ្ចឹងបន្ថយមកវិញដឹងថាទោសៈហ្នឹងវាមិនមែនជាធម៌ដែលយើងគួរចម្រើននេះគឺជាធម៌ដែលយើងគួរកាប់ចេញចាស់ចាស់លោកថាកាប់ទោសៈនឹងចេញណាញោមណាយើងកាប់បានអាមេឃបានអាធៀងបានអាអីអីហ្នឹងតែយើងព្យាយាមខ្វៀលកោះអីខ្លះចឹងទៅណាញោមណាហ្នឹងហើយកុំតម្រើងរឹកថាងអញបថុជនខ្ជិលណាដេកដួលដមូលទៅហ្នឹងអាហ្នឹងវិវរកណ្ដាលខ្លាំងណាញោមណាហ្នឹងអឺមោហៈអូលក្ខណៈវងវេញាញោមណារាល់ថ្ងៃហ្នឹងយើងវងវេញាញោមអត់មានខ្លួនឯងពិតប្រាកដទេតែយើងវងវេថាមានខ្លួនមានសត្វមានបុគ្គលមានអ្វីអ្វីទាំងអស់ដែលសិតតែជារបស់អញទៀងទាត់ណាក្តាប់មាត់ក្តាប់កងវែងវាន់ភ័ន្តច្រឡំបរមត្ថសច្ចៈអីសមតិសច្ចៈអីហ្នឹងអត់ដឹងណាញោមអត់ដឹងថាអានេះគឺសន្តមត់សមតិសច្ចៈគឺសន្តមត់ទេតុកទូក៏អីអឺបុគ្គលម៉ែឪកូនចៅអីគ្រប់បែបយ៉ាងសត្វតែសន្តមត់ដោយសច្ចៈណាដល់បរមត្ថវាអត់មានទេញោមណាហ្នឹងអត់មានអត់មានមែនណាញាតិញោមអត់មានមែនជឿតាមតិចទៀតយើងស្លាប់ទៅបំលែងមានលែងមានប្រកាន់ហើយលែងមានមកវិញវាន់អីទៀតហើយទៅទេបងញោមហ្នឹងអញ្ចឹងកាប់ប្រៃ3ហ្នឹងព្យាយាមញាតិញោមណាអនុមោទនីចាំបានណាញោមប្រៃ3ហ្នឹងញោមអញ្ចឹងមកព្រឹកហ្នឹងបានប៉ុណ្ណឹងហើយចាំដល់ស្អែកតទៅរក្សាប្រៃ10ណាញោមណាអញ្ចឹងកាប់ប្រៃ3បានដល់អីខ្លះបានដល់លោភៈតោសៈនិងមោហៈដឹងតែប៉ុណ្ណឹងក៏បានព្រឹកហ្នឹងសូមអនុមោទនីប៉ុណ្ណឹងញោមណាធម្មទាន nên mỗi trường viên chứ đi chú mục rung hôn là bỏ mà tắm lại đó sao đấy, thật cháu này
បាទចិត្ត
តិចមិនដល់ពេលនេះតិចមិនដល់ពេលនេះហ៎អត់ទៅណាអត់ដឹងមិនឡើយទៀតនេះ